ត្រីខំអាំងព្រឹកមិញហ្នឹងអត់មានបានញ៉ាំអីទេគ្របទុកសកត់ជ្រុញសកត់អីហ្នឹងថាមិនឲ្យឆ្មាបើកបានទេណាទៅឆ្មាស៊ីអស់ស្ដាយផងខំអាំងឥឡូវនៅទិញគេដដែលទិញត្រីអាំងគេមកជំនួសអាត្រីអាំងខ្លួនឯងឆ្មាស៊ីបាត់ហើយ វីដេអូនេះរៀងយូរដែរឡើយប៉ុន្តែអត់មានពេលកាត់បងប្អូនហើយទៅតនេបានមានពេលកាត់ព្រោះដោយសារតែវារករ៉ាក់ជាមួយនឹងកម្មវិធីកាត់តខ្លាំងពេកខំទិញត្រីគេយ៉ាងល្អហើយយកមកអាំងឡើងត្រឹមត្រូវទៀតឈោប្រែឡើងចុះឡើងចោះហ៊ានដើរចោលទេខ្លាចខ្លោចកាពិតទៅទុកញ៉ាំល្ងាចទេប៉ុន្តែដោយសារតែស្ដាយល្ងើកភ្លើងក៏ដាក់អាំងឲ្យហើយចុងបញ្ចប់មានណាបងប្អូនហើយឆ្មាលួចស៊ីអស់លីងចុងក្រោយគឺទិញត្រីអាំងគេយកមកញ៉ាំដដែលថ្ងៃហ្នឹងគឺបានត្រីអាំងហ្នឹងជាមួយនឹងជ្រក់តាពាំងហ្នឹងខ្ញុំធ្វើខ្លួនឯងតាពាំងដែលសល់ពីខ្ញុំច្រាំប្រហុកថ្ងៃមុនហ្នឹងដោយសារតែវានៅសល់ចឹងទៅខ្ញុំចង់ធ្វើជ្រក់ពួកអីឃើញគេធ្វើលក់ឲ្យបងប្អូនតំណងខ្លាំងមែនតើខ្ញុំអត់ដែលធ្លាប់ញ៉ាំទេនេះលើកទី1ហើយខ្ញុំធ្វើខ្លួនឯងហើយញ៉ាំបានញ៉ាំភ្លក់ស្នាដៃខ្លួនឯងទៀតឃើញគេលក់ហ្នឹងមិនថោកឯងបងប្អូនរៀងថ្លៃដែរឡើយប៉ុន្តែធ្វើញ៉ាំខ្លួនឯងចេះហើយនិយាយពីថាឆ្ងាញ់មែនតើហើយជ្រក់តាពាំងអញ្ចឹងគឺត្រូវគ្នាខ្លាំងមែនតើជាមួយនឹងត្រីអណ្ដែងអាំងប៉ុន្តែស្ដាយត្រីអណ្ដែងរបស់ខ្ញុំមកឆ្មាស៊ីអស់លេង។